មាត់ថាស្រឡាញ់យើងកាយវិការភាពស្និទ្ធស្នាលអីក៏យើងមើលអត់ដឹងដែរយើងមើលឃើញថាគេស្រឡាញ់យើងមែនប៉ុន្តែគេនៅមានទំនាក់ទំនងជាមួយនឹងអ្នកផ្សេងទៀតធម្មតាដល់ពេលអញ្ចឹងទៅចំណុចណាដែលគេចង់ឲ្យយើងដឹងគឺយើងដឹងចំណុចណាដែលគេមិនចង់ឲ្យយើងដឹងគឺយើងអត់ដឹងហើយយើងដឹងត្រឹមតែថាគេស្រឡាញ់យើងយើងស្រឡាញ់គេទំនាក់ទំនងល្អរាល់ថ្ងៃដល់ថ្ងៃមួយពេលដែលយើងបានដឹងថាគេមានទំនាក់ទំនងជាមួយនឹងអ្នកផ្សេងទៀតគឺវាហួសពេលបាត់ទៅហើយបានន័យថាយើងជាមនុស្សល្ងងអត់ដឹងរឿងហ្នឹងជាច្រើនខែថ្ងៃមកហើយនេះជារឿងដែលសំណាងបើសិនជាបានដឹងមុនប៉ុន្តែបើសិនជាយើងមិនបានដឹងទេយើងនៅគិតថាយើងស្រឡាញ់គេគេស្រឡាញ់យើងទំនាក់ទំនងល្អរាល់ថ្ងៃចឹងទៅប៉ុន្តែគេក៏ទំនាក់ទំនងល្អជាមួយអ្នកផ្សេងរាល់ថ្ងៃចឹងដែរដល់អញ្ចឹងគេមិនបានឲ្យតម្លៃយើងទេយើងអាចត្រឹមតែជាឈ្នន់យើងអាចត្រឹមតែជាមនុស្សដែលកំដរគេមកពេលមកពេលតែប៉ុណ្ណោះរឿងរ៉ាវស្នេហាបែបនេះគឺកើតឡើងច្រើនហើយវាកំពុងតែកើតឡើងនៅក្នុងស្រទាប់យុវវ័យឬក៏ស្រទាប់វ័យណាដែលកំពុងតែមានស្នេហាហើយមានការធ្វើរឿងបែបនេះបើសិនជាជួបរឿងបែបនេះអ្នកណាក៏ឈឺចាប់ដែរឈឺចាប់ពួកយើងស្រឡាញ់គ្នារាល់ថ្ងៃយើងផ្ដល់តម្លៃឲ្យគេយើងគិតគូរពីគេអារម្មណ៍របស់យើងក្នុងចិត្តរបស់យើងគឺមានតែគេទេប៉ុន្តែគេបែងចែកគេបែងចែកឲ្យអ្នកនេះខ្លះអ្នកនោះខ្លះហើយនិយាយថាស្រឡាញ់យើងអញ្ចឹងណានេះគឺជារឿងមួយដែលយើងពិបាកទទួលយកជាទីបំផុតហើយបើសិនជាដឹងគឺមានតែវិធីមួយយ៉ាងទេគឺយើងដើរចេញទៅវាចប់រឿងហើយចុះបើយើងមិនដឹងបើយើងមិនដឹងយើងមានឈ្មោះថាជាមនុស្សល្ងងយើងមានឈ្មោះថាជាឈ្នន់យើងមានឈ្មោះថាជាមនុស្សដែលកំដរគេតែអ្វីៗគឺសម្រាប់ទៅតាមពេលវេលាមុននឹងក្រោយគឺគង់តែដឹងទេ